ចាសូមអនុញ្ញាតគ្រប់ជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមលើកយកអត្ថបទព័ត៌មានថ្មីមួយក្រោមចំណងជើងថា Channel YouTube របស់ផលិតកម្ម Big Hit កើនអ្នក Subscribe ចំនួន 33.5 លាននាក់លើ Channel របស់ក្រុម Blackpink ចាសនៅត្រឹមថ្ងៃទី29ខែកុម្ភៈនេះចាសម៉ោងនៅកូរ៉េ Channel YouTubeផ្លូវការរបស់ផលិតកម្ម Big Hit ឈ្មោះ Big Hit Label បានកើនអ្នក Subscriber ចំនួន 33.5 លាននាក់ជោគជ័យនេះនាំឲ្យ Channel YouTube របស់កូរ៉េចាសសំទោស Channel YouTube កូរ៉េរបស់ផលិតកម្មនេះមានអ្នក Subscriber ច្រើនជាងគេដោយដំណែងនេះកន្លងទៅចាអ្នកគ្រប់គ្រងដោយ Channel YouTube ផលិតការរបស់ក្រុម Blackpink ដែលមានអ្នក Subscriber ចំនួន 33.4 លាននាក់មកទល់ពេលនេះជោគជ័យផលិតកម្មនេះទទួលបានបន្ទាប់ពីក្រុម BTS បានបញ្ចេញ MV ផលិតការសម្រាប់បទ On ដែលស្ថិតចាអាល់ប៊ុមវិលវិញរបស់ពួកគេមានឈ្មោះថា Map of the Suzwan បើប្រិមិត្តមិនទាន់ Subscribe នៅឡើយអាចទៅ Subscribe Channel របស់ផលិតកម្មនេះដោយចុចលើតំណខាងស្ដាំចាឬចុច Subscriber Channel ចាសំទោសឬចុច Subscribe Channel របស់ក្រុម Blackpink នៅខាងស្ដាំនេះចាចឹងតតងអត្តបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសសូមអរគុណរាល់ការតាមដានសម្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាសជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel ខ្ញុំផងដែរចាសសូមអរគុណសូមគោរពលា